ឹងមិនទៅណាបាត់ទេយាយពេតអើយាយពេតទៅណាបាត់ហើយរត់ឃើញវ៉ាន់រីខ្ញុំសុំរឿងមួយណាពេលវ៉ាន់រីទៅភូមិវិញគុំហេតុណាគេឲ្យសោះថាវ៉ាន់រីឃើញពួកខ្ញុំទាំងពីរនេះពួកអីវាអាចមានគ្រោះថ្នាក់ដល់ពួកខ្ញុំមែនណាវ៉ាន់រីខ្ញុំសុំបងណាគុំប្រាប់ណាគេណាពួកឯងបើកូនចៅពួកខងឃើញពួកខ្ញុំណាពួកខ្ញុំច្បាស់ជិះមានគ្រោះថ្នាក់អីអាចដល់ជីវិតទៀតជាពិសេសបងរត់មកចាំខ្ញុំជួយអ្នកទាំងពីរណាចាំពេលត្រឡប់ទៅដល់ភូមិវិញចាំខ្ញុំហៅម៉ូតូជាមួយអាចីម៉ែណាវ៉ាន់រីម៉ែណៃបើឃើញមកប្រាក់ខ្លួនឯងមានគ្រោះថ្នាក់ចឹងហើយឲ្យខ្ញុំអត់បានឈរមើលមិនបានហេតុអីបានវ៉ាន់រីចង់ជួយពួកខ្ញុំដូចខ្ញុំបាននិយាយអញ្ចឹងពីណាជាមិត្តភក្តិរបស់ខ្ញុំហើយខ្ញុំយល់អារម្មណ៍ដែលគេបង្ខំហ្នឹងវាពិបាកបែបណាខ្ញុំអរគុណណាស់ប៉ានរីប៉ានរីគឺជាមិត្តភក្តិដែលល្អបំផុតរបស់ខ្ញុំកុំបារម្ភអីទេណាតាំងស្មារតីណាទុកថាវាជាសុបិនអាក្រក់ដល់រយៈទៅប៉ុណ្ណោះខ្ញុំមិនកិនចឹងដែរចាំពេលខ្ញុំប្រដល់ភូមិវិញនៅយប់ថ្ងៃទី3អ្នកទាំងពីរទៅចាំខ្ញុំនៅផ្លូវចេញពីភូមិណាឡើងលះហោតណាអស់ហើយកតានេះហ្នឹងដល់ពីណាមកពីណៃចង់មកស្ងាត់ស្ងាត់អញ្ចឹងកតាខ្លួនឯងជាអ្នកស្ងាត់ទៅខំដើររោងប្រឹកហ្នឹងហើយទៅណាបានជារោងឃើញអញ្ចឹងទៅបើអីអញ្ចឹងមកតាញ់មកខ្ញុំចង់នាំទៅកន្លែងមួយហ៎ខ្ញុំធានាថាអ្នកធំនោះឯងតើណាមកឆ្ងាយទៀតអត់សុបុលមកជើងណាឆ្លងទឹកនឹងទៀតមកខ្វក់ខ្វក់ហើយទឹកវិញឆៅបន្តិចប្រកាសហកកន្លែងដល់ហើយជឿនណា
ជាអញ្ចឹងហើយខាងមកបងមកសួរបងមកនេះមកនេះកន្លែងទៀតមកយកឡើងមកសួរបងយកឡើងយើងបានចាប់ដើមជីវិតថ្មីដូចអ្វីគេប្រាថ្នាអូនពិតជាសប្បាយចិត្តណាបងក៏សប្បាយចិត្តដូចគ្នាដែរចាំពេលអ្វីៗល្អប្រសើរជាងនេះចាំយើងត្រឡប់ទៅវិញណាសាយយើងចឹងចិត្តដល់ម៉ោងបាយដឹងបាត់មេខេមឆ្នាំដឹងទៅលាងដៃហ្នឹងទៅលាងដៃលាងជើងអីមិនតែណាលាងដៃឡើង1ម៉ោង2ម៉ោងតែចិត្តយាយប្រហែលជានៅជាមួយវ៉ាន់រីហ្នឹងឯងម៉ែហ្នឹងហើយតែទៅកោតទៅអីតាក់បាត់អ្នកគ្រូវ៉ាន់រីអត់មេខេមដែរហើយទៅស្និទ្ធគ្នាពីពេលណាបាននៅក្បែរគ្នាឃើញឆ្លោះតែគ្នារហូតម៉ែហ្នឹងអូមើលសាយសាយបាយអត់ដឹងទេពាក្យចាស់បុរាណដូចពោលថាស្អប់ចំពប់លើអាហ្នឹងគេហៅថាស្អប់ចំពប់លើមិនថាអញ្ចឹងហីស្អប់ចំពប់លើសាយអូយអាស្អប់ចំពប់លើអីគេសួរធ្វើដូចអត់ដឹងអត់ដឹងអាហ្នឹងចំពប់ផឹងទៅខោពីលើគេបាទសាយអីបកហេមកអត់ត្រូវស្អប់ចំពប់លើនោះឧទាហរណ៍ថាយើងកាន់ទឹកមកធុនកាន់មកធុនដើរក្បែរគេពេលដែលយើងកំពប់ពីលើគេទៅគេនឹងស្អប់យើងអញ្ចឹងពាក្យហ្នឹងបានន័យថាស្អប់ចំពប់លើអត់មានអូខ្ញុំវិញវត្តហើយសាច់វល់ហើយអត់យល់ទួអ្នកចេះអ្នកដឹងនេះណែណែណែចាំទៅទៅ